បាទហើយហ្នឹងថតតាមផ្លូវតេះភ្លើងជូនបងប្អូនទស្សនាកម្សាន្តនេះផ្លូវតេះភ្លើងបាទនេះបងប្អូនក៏រស់នៅសងខាងផ្លូវតេះភ្លើងបាទនេះផ្លូវតេះភ្លើងបាទឥឡូវមានបេតុងហើយពីមុនគ្រួសក្រហមតែឥឡូវនេះផ្លូវបេតុងហើយផ្ទះក៏ឃើញស្អាតស្អាតស្អាតដែរផ្ទះហើយផ្លូវនេះរទេះភ្លើងនៅធ្វើចរាចររាល់ថ្ងៃបងប្អូនបាទយ៉ាងបងប្អូនច្រឡំថាផ្លូវគេទុកចោលមែនទេណាបាទចរាចររាល់ថ្ងៃផ្ទះឥឡូវស្អាតស្អាតពីមុនផ្ទះហែងលហុយឥឡូវស្អាតស្អាតផ្ទះThank you.
ខាងនេះផត់អត់មានបេតុងទេខាងនេះផ្លើលាក់ហើយខាងមុខនោះសើបេតុងហើយខាងនេះលាក់រុំដាក់មកបើកដៃមិនហៀងទៀតសាចល័តលក់ដាច់អត់សាចល័តលក់ដាច់ទេសាចល័តទៅទាំបាទផ្លូវនេះសម្បូរផ្សារចល័តផ្សារលក់តាមរម៉កហើយតែភ្លើងនេះចរាចររាល់ថ្ងៃបងប្អូនប្រយ័ត្នច្រឡំថាគេទុកចោលអត់ទេលើតែភ្លើងបើករាល់ថ្ងៃប
្លូវនេះទូចហ្មងទូចទៅទូចទៅផ្លូវម៉ូតូនេះបាក់ខ្លួនបាញ់ជាងធ្វើធ្លាក់ផ្លូវអីយោយអើយហត់អូនមកដល់នេះហត់មកតែភ្លើងអត់ឃើញមកមកនេះទៅទៀតថតទៀតជែកប្រស្តងច្រកចូលតិចហើយបាទជាគ្នាត្រូវឈប់មួយម៉ូតូត្រូវឈប់មួយទៅមួយ
បាទម្ដុំនេះក្បែរពោចតុងក្បែរពលិទ្ធញោមពោចតុងបានសបោផ្សារចល័តមានន័យថាល្មោដឹកហូបលក់បាទខ្ញុំជិះមកដល់ក្បែរពលិទ្ធយន្តហោះពោចតុងហើយបងប្អូនលើឈ្មោះទៅមុខទៀតបាទដើម្បីប្រមាញ់វីដេអូបាទតាមបណ្ដោយផ្លូវរទេះភ្លើងជូនបងប្អូនទស្សនាកំសាន្តបាទដល់ផ្លូវកាត់ទៅតឹងមួយទៀតហើយផ្លូវជាតិបាទផ្លូវតម្រង់ទៅវត្តតាំងកសាំងបាទឥឡូវខ្ញុំឆ្លងផ្លូវមួយទៀតហើយសេកទឹកពេកបងឥឡូវចូលរកកាហ្វេមកែវសិនសេកទឹកខ្លាំងពេកកកស្ករ 30% មកែវចាំមកទៅស្ករ1ស្ករ30ហ្នឹងបានដល់ហើយអូជិះហាក្តៅចូលត្រជាក់ស្រួលខ្លួនជិះហាក្តៅមួយថ្ងៃ
ុយក្រៅក្នុងកញ្ចក់ទៅព្រៀនដាក់កាហ្វេមួយកែវសិនហើយបាត់ទៅទៀតហានីទៅហៅហានីដើរថតបានមកព្រឹកហើយដើរតែថតវីដេអូក៏ពូនឆ្ងាញ់នេះ classic សម្រាប់អ្នកធម្មតាអ្នកមិនគាត់ឈឺទៅនោមអែមហើយស្គរនៅក្នុងខ្លួនច្រើនពេកតែតែស្គរតិចខ្ញុំមានមុខមួយលំអត់នៅចកាក៏មើលកាមេរ៉ាតាមទូរស័ព្ទដៃបានដែរតែឥឡូវខ្សែឲ្យជាងកាមេរ៉ាទៅជាងកាមេរ៉ាពងលវលThank you.
បាទមកដល់ផ្ទះនៅចកាហើយបងអូនថ្ងៃមិញដើរថតតាមផ្លូវតែភ្លើងបាទឥឡូវនេះបានបាយថ្ងៃក៏ដូចបាយល្ងាចដែរព្រោះម៉ោង 3:00 4ហើយបាយថ្ងៃម៉ោង 7:00 4ទឹកត្រីនេះឆ្ងាញ់បងអូនអត់ហ៊ានចាក់ជ្រើចាក់តិចទេទៅតែដបទូចបាទអានេះមហូបចាស់ផ្សំមិញពីរបុកនេះនេះបងប្អូនខ្ញុំទិញនៅណាទេវិញទៅស្តាមអានវៀតណាមហ្នឹងហើយទឹកត្រីវៀតណាមទឹកត្រីហ្នឹងត្រីចៀនត្រីចៀនឆ្ងាញ់ត្រីចៀនហ្នឹងនេះនេះមហូបនៅសំសាំមិញបងប្អូនថ្ងៃនេះថ្មីតែត្រីចៀនតែក្តៅជិញបងប្អូនពីអ្នកមេអូនហ្នឹងនេះជិញបងប្អូនជិញអស់គ្នាពេលឃើញអូនងូតទឹកបងបងផ្លឹកស្មារតីលួចស្រឡាញ់ស្រស់ស្រីក្នុងនៃបងស្រឡាញ់ស្មោះពេលឃើញអូនងូតទឹកបងផ្លឹកស្មារតីលួចស្រឡាញ់ស្រស់ស្រីក្នុងនៃបងស្រឡាញ់ស្មោះបាទដល់ផ្ទះចំការហើយបងប្អូនផ្ទះចំការមកធ្វើស្មៅបាទហើយនឹងជួសជុលនេះឯងនេះឯងអញ្ចឹងបងការងារ100ចំពុកពេលនេះអ្នកអូនខ្ញុំមកមុនខ្ញុំមកឡាយដេកមិញងុយពេកតែខ្ញុំខុសគេក្នុងមួយថ្ងៃឲ្យតែបានដេកពេលតែកំពុងថាងុយអញ្ចឹងទុនដៃទុនជើងហ្មងធ្វើអត់កើតទេតែបើបានដេកតែកន្លះម៉ោងមានកម្លាំងព្រឹសលើបានដេកកន្លះម៉ោងមិញកន្លះម៉ោងហ្នឹងមួយម៉ោងហ្នឹងមិញលួចស្រឡាញ់ស្រស់ស្រីក្នុងនៃបងស្រឡាញ់ស្មោះចុះអាណាគ្រូគ្រូគ្រូនៅណាគ្រូគ្រូគ្រូនៅណានោះចៃសុំឲ្យអានេះកោយកឲ្យឪមែនបាទអានេះកោយជួនយ៉ាងហើយក៏សុំម៉ោនអូហើយឯងហើយអត់ទេណាយ៉ាងនេះដាក់លើតុកឲ្យឪទៅនោះម៉ែយ៉ាធ្វើស្មៅនៅចការដាក់លើតុកឲ្យឪយកកំពុបឪមកអត់កមកអាហើយសុំម៉ាននិយាយសុំម៉ានម៉ោនចុះឯងអត់សុំទេសុំម៉ោនតែនិយាយទៅមុនអាយ៉ាយើងក្មេងកុំចាយច្រើនពីយើងនេះយាយសុំ10000ណាបាទ10000យាយហើយយើងក្មេងតែ2000ទេអត់ចាយច្រើនទេអានេះឯងណាកាន់អត់តវ៉ាទេហើយអាហាន់ឲ្យអាហាន់2000ផងហើយពីមកយាយមូនទីចាយឲ្យលោកអឺនេះនេះអាហាន់ណាដាក់ស្រួលបួលចាប់ជ្រុះឯងទៅធ្វើស្មៅមិញឲ្យមកផឹកទឹកហ្នឹងមិនហើយទៅទៅស្អីនិតទៅហ្នឹងនំបាក់ជូនឯងប្រម៉ែទៅហ្នឹង
មើលចការណែណែណែមកណែលុយដាក់ស្រួលបួលអត់កាន់ចឹងដាក់ស្រួលបួលអឺអា10000ហ្នឹងក្តោបស្រួលបួលបត់ស្រួលបួលដាក់4000ដាក់ចុះសិនត្រៀបត្រៀបឲ្យស្រួលបួលអាសន្តាមសន្តាប់ធ្នាប់ក៏លោវាជ្រុះតាមផ្លូវដាក់ចូលគ្នាសិនខ្ញុំដល់ខ្ញុំឲ្យវា2000អើខានឲ្យមិនថ្ងៃហើយពីរថ្ងៃណា2 3 3ហើយណាអឺតើអត់ព្រមដាក់ចូលគ្នាទៀតអើអត់ទេកាន់ជ្រុះកាន់នេះបើហួតជ្រុះចាប់ហើយអឺឆោតណាស់ហើយខ្ញុំកាន់ក្តោបទាំងអស់អត់ទេហើយណាជ្រុះអឺតើណាបានលុយហើយហើយបាត់អហន់ទៅណាជាបដាសាយនៅហ៎បាត់ហើយអេយាអហន់ជាបដាសាយនៅបាត់ហើយបានទេណាតើយកលុយវា2000កុំខំស៊ីដាច់របស់គេលឿអើអើឲ្យវាទៅកន្លោវាទិញអីស៊ីខ្ញុំណែនកាយណាតែញ៉ាំច្រឡំស៊ីគេអគេដើរថយក្រោយហឺ